ប្រាសាទបាគងគឺខ្ញុំមកសៀមរាប3ដងហើយឥឡូវមកប្រាសាទបាគងដែលអត់ដែលបានចូលឥឡូវប្រាសាទបាគងក៏ធំទីធ្លាក៏ធំហើយប្រាសាទល្អដែរមានដើមថ្នោតមានដើមស្រឡៅធំធំ ប្រាសាទបាគងគឺស្អាតធំធំដែរឥឡូវយើងចូលទៅក្នុងតួប្រាសាទប្រាសាទបាគងមកលើកទី3ហើយបងប្អូនតែចូលប្រាសាទបាគងនេះអឺថ្ងៃលើកទី3ហ្នឹងគឺចូលប្រាសាទបាគងមុនគេប្រាសាទអង្គរធំនិងអង្គរវត្តចូលបាន2លើកហើយហើយចូលមួយលើកមួយលើកអង្គរវត្តគឺចូលម្ដង2ដងបើមួយលើកចូល2ដងចង់បានអង្គរវត្តបាន4ដងឥឡូវផ្សារបាគងក៏បានចូលចូល លើកទី3ហ្នឹងម្ដងបាគងមុនដំបូងណា។